សូមជម្រាបសួរប្រិមិត្តរបស់ VOA សូមស្វាគមន៍មកកាន់កម្មវិធីសម្រាំងព័ត៌មានប្រចាំថ្ងៃនៅថ្ងៃសុក្រនេះខ្ញុំសូមបង្ហាញព័ត៌មានសំខាន់ៗចំនួន4ទី1អ៊ីស្រាអែលបើកការវាយប្រហារយ៉ាងខ្លាំងទៅលើក្រុម Hezbollah ទី2សហភាពអឺរ៉ុបត្រៀមថវិកាកម្ចីចំនួន $39,000ដល់អ៊ុយក្រែនទី3ទីផ្សារភាគហ៊ុននៅទូទាំងទ្វីបអាស៊ីកើនឡើងយ៉ាងខ្លាំងក្រោយពីសហរដ្ឋអាមេរិកបញ្ចុះអត្រាការប្រាក់សហភាពអឺរ៉ុបនិងចិនជួបចរចាគ្នាអំពីអត្រាពន្ធគយលើរថយន្តអគ្គិសនីរបស់ចិនបាទប្រិមិត្តរបស់ VOA នៅមេតិកាព័ត៌មានទី1នេះគឺអ៊ីស្រាអែលបានបើកការវាយប្រហារយ៉ាងខ្លាំងនៅយប់ថ្ងៃព្រហស្បតិ៍ទៅលើទីតាំងនានារបស់ក្រុម Hezbollah ដែលនៅភៀកខាងត្បូងប្រទេសលីបង់យោធាអ៊ីស្រាអែលបានឲ្យដឹងថាមានទីតាំងបាញ់គ្រាប់រ៉ុកកែតចំនួនប្រហែលជា100ត្រូវបានកំទេចដោយយន្តហោះចម្បាំងរបស់អ៊ីស្រាអែលពីព្រោះទីតាំងបាញ់គ្រាប់រ៉ុកកែតទាំងអស់នោះគឺមានដាក់គ្រាប់រ៉ុកកែតត្រៀមជាស្រេចដើម្បីបាញ់មកប្រទេសអ៊ីស្រាអែលការកើនឡើងនៅអំពើហិង្សាថ្មីថ្មីបន្ថែមទៀតនេះកើតមានឡើងក្រោយពីមេដឹកនាំក្រុម Hezbollah បានប្រកាសថានឹងសងសឹកចំពោះអ៊ីស្រាអែលក្រោយពីមានហេតុការណ៍ផ្ទុះចំនួន2គឺទី1ផ្ទុះឧបករណ៍ទទួលសារ Pager និងទី2គឺឧបករណ៍ទំនាក់ទំនងបញ្ជាក់តាក់ទងគ្នា ICOM ដែលបានធ្វើឲ្យមនុស្សសរុបប្រមាណជាជាង 3,000 នាក់រងរបួសនិងយ៉ាងហោចណាស់ជាង30នាក់បានស្លាប់បាត់បង់ជីវិតការផ្ទុះឡើងជាថ្មីនេះបានធ្វើឲ្យសហរដ្ឋអាមេរិកសម្ដែងការព្រួយបារម្ភថានឹងមានអំពើហិង្សាកាន់តែកើនឡើងនៅតំបន់មជ្ឈមបូព៌ារីឯចក្រភពអង់គ្លេសវិញបានអំពាវនាវឲ្យមានបទឈប់បាញ់គ្នារវាងក្រុម Hezbollah និងអ៊ីស្រាអែលដោយសារតែក្រុម Hezbollah មានអ៊ីរ៉ង់ជាអ្នកគ្រប់គ្រងព័ត៌មានទី2នេះគឺសហភាពអឺរ៉ុបបានបញ្ជាក់ប្រាប់អ៊ុយក្រែននៅថ្ងៃសុក្រនេះតាមរយៈដំណើរទស្សនកិច្ចរបស់លោកស្រីប្រធានសហភាពអឺរ៉ុបថាសហភាពអឺរ៉ុបបានត្រៀមថវិការួចរាល់ចំនួន $39,000,000ដើម្បីជាកម្ចីទៅដល់ប្រទេសអ៊ុយក្រែនយកទៅប្រើប្រាស់ដោយមួយផ្នែកសម្រាប់ស្ដារហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីឡើងវិញដែលរងការបំផ្លាញដោយទាហានរបស់រុស្ស៊ីនៅក្នុងសង្គ្រាមរយៈពេលជាង2ឆ្នាំមកនេះហើយផ្នែកមួយនៃថវិកានោះគឺការប្រើប្រាស់ឲ្យភ្ជាប់ទំនាក់ទំនងបណ្ដាញអគិសនីដែលមកដល់ពេលនេះគឺមានប្រហែលជាពាក់កណ្ដាលនៃបណ្ដាញអគិសនីនៅទូទាំងប្រទេសអ៊ុយក្រែនត្រូវបានរងការវាយប្រហារហើយខាងអ៊ុយក្រែនបានឲ្យដឹងថាគឺរដូវរងានេះគឺនឹងមានបញ្ហាប្រឈមខ្លាំងដូច្នេះត្រូវតែរៀបចំបណ្ដាញអគិសនីឲ្យបានគ្រប់គ្រាន់ហើយក៏ដូចជាផែនការដែលនឹងធ្វើឲ្យតភ្ជាប់បណ្ដាញអគិសនីទៅកម្រិតថ្នាក់តាមមូលដ្ឋានវិញជាជាងការប្រើប្រាស់បណ្ដាញជាតិដែលពេលដែលរងការវាយប្រហារពីរុស្ស៊ីធ្វើឲ្យរងផលប៉ះពាល់យ៉ាងខ្លាំងហើយកញ្ចប់ថវិកានេះគឺជាផ្នែកមួយនៃការគុំបញ្ចូលគ្នាដែលរៀបចំឡើងដោយបណ្ដាប្រទេសដែលមានឧស្សាហកម្មជឿនលឿនចំនួន7ព័ត៌មានទី3នេះគឺជាព័ត៌មានតកតងនឹងទីផ្សារភៀកហ៊ុនរបស់អាស៊ីនៅថ្ងៃសុក្រនេះបើតាមសេចក្តីរាយការណ៍មកគឺឲ្យដឹងថាទីផ្សារភៀកហ៊ុននៅទូទាំងតំបន់អាស៊ីគឺបានខានឡើងជាខ្លាំងក្រោយពីធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកបានប្រកាសកាត់បន្ថយអត្រាការប្រាក់យ៉ាងច្រើនគឺរហូតដល់កន្លះភាគរយឯណោះហើយសូម្បីតែទីផ្សារភៀកហ៊ុននៅសហរដ្ឋអាមេរិកនេះក៏បានកើនឡើងដែរក៏ប៉ុន្តែ
មិនច្រើនដូចជានៅអាស៊ីនោះទេដែលទទួលបានផលច្រើនជាងគេហើយតម្លៃប្រេងឆៅបាទប្រេងកាត់ក៏បានធ្លាក់ចុះផងដែរគឺក្នុងមួយបារ៉ែលធ្លាក់មកដល់តម្លៃ 74.79 ដុល្លារព័ត៌មានទី4នេះគឺតកតងជាមួយនឹងការជួបចរចាគ្នារវាងសាភិបអឺរ៉ុបជាមួយនឹងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរបស់ចិនទៅលើអត្រាពន្ធគយដែលសាភិបអឺរ៉ុបបានដាក់យ៉ាងខ្ពស់ទៅលើរថយន្តអគ្គិសនីរបស់ចិនដែលនាំចូលទីផ្សារសាភិបអឺរ៉ុបការចរចាឡើងវិញនេះគឺបានកើតមានឡើងក្រោយពីមានការបែកបាក់នៅផ្ទៃក្នុងសាភិបអឺរ៉ុបផងដែរដោយប្រទេសអេស្ប៉ាញប្រទេសអាល្លឺម៉ង់បានស្នើឲ្យពិចារណាឡើងវិញអំពីអត្រាពន្ធគយដែលត្រូវយកមកលើរថយន្តអគ្គិសនីរបស់ចិនហើយនៅពេលដែលបញ្ចប់កិច្ចប្រជុំនេះគឺភាគីទាំងពីរនៃសហភាពអឺរ៉ុបនិងចិនបានប្រកាសថាពួកគេបានជួបប្រជុំគ្នាប្រកបទៅដោយផ្លែផ្កានិងស្ថាបនាល្អក៏ប៉ុន្តែលទ្ធផលយ៉ាងណាមិនទាន់បានដឹងនៅឡើយទេប្រហែលជាត្រូវរង់ចាំរដ្ឋមន្ត្រីរបស់ខាងសហភាពអឺរ៉ុបជួបប្រជុំគ្នានិងអាចដឹងលទ្ធផលជាចុងក្រោយបាទសូមអរគុណប្រិយមិត្តដែលតាមដានកម្មវិធីសម្រាប់ព័ត៌មាននិងព័ត៌មានផ្សេងៗរបស់ VOA សូមកុំភ្លេចចុច Subscribe នៅក្នុងទំព័រ YouTube ហើយចុច Like ផងហើយក៏ដូចជាចុច Like នៅតាមទំព័រ Facebook របស់ VOA និង Share ចែករំលែកឲ្យបានច្រើនសូមអរគុណសូមជម្រាបលាពីរដ្ឋធានី Washington